រវល់ធ្វើអីមិនក៏ក្របបើកធៀមចាគឺមីងនិញគឺកូនកែងលក់តើបតែលើមិនអីមកឲ្យពុកសុំអោបទីពុកនេះពុកស្វងឯងពុកណាពុកអត់ស្វងទេពុកពុកពុកមានអីឲ្យកូនត្រូវទៅយកមិនហែនចាំកូនទៅប្រាប់ម៉ែដោះឲ្យមិនចាំបាច់ទេម៉ែមកពុកសុំអោបតិចតើកូនខ្លាំងណាស់ធ្វើបែបនេះណាខ្ញុំកូនពុកណាពុកនៅខ្ញុំបំរើពុកខ្ញុំសុំបងបងចង់ទៅណាបងទៅណាកែម៉ែម៉ែដោះម៉ែដោះខ្ញុំសុំដេកដែរម៉ែដោះអេអូយខ្មោចអីវាចូលអីនាងឯងនាងម៉ៃបានមិនសុំដេកជាមួយយើងហ្នឹងណាអូយមិនមែនខ្មោចចូលទេម៉ែដោះគឺខ្ញុំខ្លាចគេចាប់លបអើយអាណាគេមកចាប់លបឯងខ្មោចមែនអូយមិនមែនខ្មោចទេគឺមនុស្សម្នាដូចតែគេដែរហ្នឹងអូយហើយណាគេក៏ដាច់ចិត្តមកលបឯងហ៎នាងម៉ៃអូយម៉ែដោះនិយាយចឹងមើងឯងខ្ញុំមែនខ្ញុំតើតខ្មៅបន្តិចទេតែមកខ្ញុំវិញណាតារាសុំខ្មាស់ហោះអើយតារាដារួយស្អីឆាប់តែដេកបន្ទប់ឯងទៅធាក់ច្រះក្អែលឥឡូវណាអត់ទេម៉ែដេកមិនសុំដេកណែណាម៉ែដោះណាខ្ញុំសុំដេកដែរឯងមិនទៅមែនទេនាងម៉ៃហ៎ឯងមិនទៅមែនអត់តាំងទៅម៉ែទៅបន្ទប់ឯងទេលឿនអូយម៉ាក់ណាស់ហ៎អត់ទេទៅបន្ទប់អីទេអូយម៉ាក់ណាស់ខ្ញុំសុំតែមែនទេទៅបន្ទប់អីវិញអត់ទេអត់ទេអីទៅហ៎ហត់ណាស់ណងៃកំឡុងចាស់សឹងមកចង់លោជាមួយក្មេងមិនកើតមិនទៅរួចគ្រាន់បើណាស់នាងឯងនេះបាឲ្យខ្ញុំដេកស្រួលស្រួលតាំងពីដំបូងមិនចាំបាច់មកហត់ចឹងឯងយើងវាផ្លែចិត្តដែលឯងមកសុំដេកជាមួយយើងនេះណែម៉ែដឹងមានព្រមឲ្យខ្ញុំមកដេកជាមួយឬក៏មានព្រោះស្នាយតែដឹងតិចទៀតឥឡូវនឹងនាងឯងខួរក្បាលនាងឯងគិតតែរឿងកម្មគុណហ្នឹងយើងចំណាស់នេះហើយមានពេលណាតែគិតរឿងឈួតឈួតអញ្ចឹងអាយតែខឹងខោខឹងខោនេះក្បាលមនុស្សណាម៉ែដោះមិនមែនក្បាលកំពឹសទេអើព្រោះក្បាលមនុស្សហ្នឹងឯងបានយើងខោកហ្នឹងអូត្រូវហើយកាត់អីម៉ែដោះអ្នកនាងអ្នកនាងនៅម្នាក់ឯងតិចលោលោកប្រុសមករករឿងអ្នកនាងទៅលោកម្ចាស់គាត់មកឯតាម៉ាក់ដោះហើយគាត់ស្រងទៀតផងអូយមិនកើតទេមកតើមើលអ្នកនាងជាមួយយើងអត់ទេម៉ាក់ដោះខ្ញុំមកទៅទេមកអូយអត់ទេហើយវាកើតអីឯងណាមិនហ៊ានទៅតាហ៊ានតែទៅហ្នឹងវវអស់ព្រមម្ចាស់រីដោយសារតាលោកម្ចាស់លើហ្នឹងអូយមកអូយអត់ទៅទេម៉ាក់ដោះមកអត់ទេចង់យើងទៅម្នាក់ឯងណាដេកវិញល្អជាងមិនអាចប្រែឡើយធ្វើយ៉ាងណាមិនមែនជាទូនឹងទេអូម៉ែអូម៉ែស្រែកទៅគ្មានអ្នកគេឮទេលោកប្រុស
ចុងអាទីនេះធ្វើអីខ្ញុំចង់មកប្រាប់អ្នកនាងថាលោកស្រីត្រឡប់មកវិញហើយអ្នកនាងមានកាតអីអត់ម៉ែដងខ្ញុំពិតជាពិបាកធំមកខ្ញុំឡើងចង់ហ៊ុននៅនឹងទីនេះម៉ែដងតែម៉េចអ្នកនាងចង់ចាក់ចេញពីទីនេះអីវាមិនជាលោកទី1ទេតែលោកពុកធ្វើអំពើអំពីអ្នកលើខ្ញុំនេះគាត់ធ្វើដូចជាខ្ញុំនេះមិនមែនជាកូនបង្កើតរបស់គាត់អញ្ចឹងគាត់បានទីរឿងនេះតែទៅប្រាប់លោកស្រីឲ្យដឹងឲ្យទៅបានពួកឯងមិនដឹងខ្ញុំមិនចង់ឲ្យអ្នកម៉ែពិបាកចិត្តទេខ្ញុំនឹងចេញពីទីនេះតែនាងប្រកាសណាថាចង់ចេញពីទីនេះអញ្ចឹងអត់អីទេចាំខ្ញុំប្រាប់នាងម៉ៃឲ្យទៅហៅមេត្តាមកឲ្យនាំអ្នកនាងចេញទៅណាអ្នកនាងច្បាស់ហើយថាចង់ចេញពីទីនេះម៉ែដោះមុននឹងក្រោយខ្ញុំត្រូវតែចេញពីកន្លែងនេះខ្ញុំមិនអាចរស់នៅឲ្យគេជន់ឆ្លៀតបែបនេះបានទេម៉ែដោះអត់ខាត់អ្នកនាងទេប៉ុន្តែម៉ែដោះអណិតអ្នកនាងខ្លាំងណាស់អត់មានមនុស្សទេអ្នកនាងយល់ល្អអ្នកនាងទៅនៅជាមួយក្មួយម្ដោះនៅស្រុកមករយៈទៅណាបើនៅកន្លែងផ្សេងម្ដោះបារម្ភធ្វើចឹងល្អដែរម្ដោះចាល្អគឺថាក្មួយម្ដោះជាមនុស្សមានទឹកចិត្តអ្នកនាងក៏បារម្ភអីណាចាខ្ញុំអរគុណម្ដោះណានៅទីនោះម្ដោះទុកចិត្តហើយបើម្ដោះនឹកម្ដោះនឹងទៅលេងណាចាបញ្ញាប់ទៅទៅខ្លែកលោកស្រីមកតន់តោះអ្នកនាងតោះលឿនលឿនមកអ្នកនាងចាស់ម៉ែដងបងម៉ែតាអ្នកនាងអ្នកនាងជួបខ្លាចទៅណាខ្ញុំមកដល់ហើយម៉ែតាឆាប់នាំខ្ញុំចេញពីទីនេះទៅណានេះអ្នកនាងគិតច្បាស់ហើយមែនទេខ្ញុំគិតច្បាស់ហើយម៉ែដោះសូមផ្ញើមេត្តាមើលថែអ្នកនាងឲ្យបានល្អផងណាមេត្តាបើហ៊ានតែធ្វើឲ្យអ្នកនាងខ្ញុំទៅភ្នែកខ្ញុំច្បាស់ជាមិនលើកលែងឲ្យមេត្តាឯងបាទខ្ញុំសន្យាសន្យាថានឹងមើលថែអ្នកនាងស្មើនឹងជីវិតរបស់ខ្ញុំម៉ែដោះម៉ែដោះជួយមើលថែម្ដាយរបស់ខ្ញុំផងម៉ៃក៏ចឹងដែរជួយមើលថែម្ដាយរបស់ខ្ញុំកុំឲ្យលោកពងធ្វើបាបឯសោះណាអ្នកនាងកុំបារម្ភអីខ្ញុំនឹងមើលថែលោកស្រីគ្រប់ពេលវេលាណាខ្ញុំក៏ដូចគ្នាណាខ្ញុំនឹងមើលថែលោកស្រីស្មើនឹងជីវិតរបស់ខ្ញុំអ្នកនាងមើលថែខ្លួនឲ្យល្អណាមេត្តាឲ្យទូរស័ព្ទមកម្ដោះចុចលេខក្មួយឲ្យបាទម្ដោះពេលទៅដល់តាក់តងតាមលេខហ្នឹងទៅណាបាត់មែនម៉ែដងកូនមើលថែខ្លួនបងនឹងកូនណាម៉ែដងមើលថែខ្លួនផងម៉ៃក៏ឆឹងដែរណាកុំប្រញាប់ទៅកូនខ្លាចគេមកទាន់តោះនាងយើងចង់គិតដល់រឿងថ្ងៃស្អែកសោះថ្ងៃស្អែកយ៉ាងម៉េចទៅម៉ែដោះថ្ងៃស្អែកគ្រូសាមេត្តាមកនិយាយក្តៅក្រហាយខ្លាំងទេតោះម៉ែដោះញ៉ាប់ទៅតោះមិនក៏ស្ងាត់មែនណា
hai chi mình toàn tập lọt mà bên thế mà từ mụ tê ta mụ tê ta ba chị kêu lụa hay kêu lụa hay mà từ đang tha về đi nhận riêng những mạch ta hỏi tên nè mạch đâu cắt ấy nó ơi cứ dương mà rong pin nhận riêng nâng mạch ta nâng na mạch đâu phẳng cắt vừa ấy ban ấy màu vinh phụ dương mang chui ấy phụ quạt tơi ta nhưng chưa tha phụ quạt cho ba chiều do của khuôn ba nè mạch đâu anh bất diện gì trời bên tai dương mà rong chỗ ba lục pro năng lục sậy đăng thà dương nè ruộng cầm nát ta cất mạch tử ôi mày đo ấy có trao mày đi anh vào đóm chê dương mày đấy nương mày ôi ọt tê mày đo miên chê ná hổm ta nhảy chỉ ca bật hướng nắng miên tạp nẹt niếng ni mày ta mày đo nhòm cho ba mày đo nương nhóm ọp hẹp lồng cha phong thưa mày nương quạt đắng lực này ai chát khoản ba nhưng mày chẳng nghe hướng nắng của dương thời tại thưa phơ thưa phơ mày tới ôi mày đo bất chỉ sai cầm nát mèn tên á còn là bịa phơ sao cầm đăng đài bịa thả phơ nữa miền này tha dương thời sầm đánh ở đang hướng ấy tầng o mày đo chưa sầm đánh ở anh bất chỉ chát mèn nhưng mày chát chân của bay được tiết cha vậy bị gần chà tê trộm bay á mình đo nhom tê chà chiên cầm bay ôi mày nó có lắm chê nhom tê nè anh chết mưa thế tại cầm bay ấy anh nói chà chiên ôi mày nó bất chỉ giáp mèn có lắm chê kê tê បងមើលទៅនៅក្នុងផ្ទះនេះស្ងាត់ដល់ហើយប្រហែលជាគេសម្រាប់អស់ឲ្យដឹងតែបងមើលទៅដូចជាមិនទាន់ទៅដឹងមើលទៅនៅភ្លឺភ្លឺតាមែនហើយមើលទៅដូចជាភ្លឺផ្លុំផ្លុំនៅក្នុងផ្ទះនេះឲ្យមិនបងសម្លឹងមើលមុខអូនម្នាក់ផ្នែកអញ្ចឹងបងសួរតាមត្រង់ណានេះអូនមិនខ្លាចទេមែនទេតែមកត្រូវនៅជាមួយបងតាពីរអ្នកអញ្ចឹងនោះអូនជឿជាក់ថាបងជាសម្ភារបរោះគ្រប់គ្រាន់អសិនជាអូនខ្លាចបងមែនមិនមែនអូនមកជាមួយបងទេបងអរគុណណាស់ដែលអូនទុកចិត្តលើបងតោះយើងចូលទៅក្នុងសាកមើលមើលតោះពូពូមីងពូពូមីងពូពូមីងពូមីងពូពូជំរាបសួរពូជំរាបសួរមកធ្វើតែយកទៅចោលមែនគឺពួកខ្ញុំមកល្អទេពូមែនហើយពួកខ្ញុំជាមនុស្សល្អនោះទេមនុស្សល្អដើរមកផ្ទះគេទាំងជួបអញ្ចឹងហ៎អត់ទេពូខ្ញុំមកនេះគឺមកល្អទេគ្រាន់តែចង់ឲ្យពូនេះជួយខ្ញុំតែបន្តិចទេចង់ឲ្យយើងជួយរឿងអីដែរគឺចេះទេពួកខ្ញុំចង់សុំពូស្នាក់នៅមួយយប់សិនការប៉ះទៅខ្ញុំក៏អត់ចង់ពឹងពូដែរមកពីយប់ពេកខ្ញុំរំម៉ូតូក៏មិនបាន
កុំអីខ្ញុំតកៃនៅផ្ទះសំណាក់ណៃខាទេពូមិនមែនទេចោលបន្លំខ្លួនធ្វើជាមនុស្សខ្លោត្រង់ទៅដឹងអូមិនមែនទេពូពូអាចឆែកខ្លួនខ្ញុំទាំងអស់គ្នាដូចជាកបោកខ្ញុំក៏បានដែរពូណាបើពូមានការសង្ស័យពូមិនកងបីស្រាប់ស្អែកចាំជួយពូទៅចាពូខ្ញុំជួយពូក៏បានដែរអរគុណអរគុណលោកពូអរគុណពូបានហើយបានហើយមើលតាមពូមកហើយដល់ជើងឲ្យស្រាស្រាបន្តិចប្រពន្ធពូកំពុងតែដេកលក់ផងប្រយ័ត្នកូនពូភ្ញាក់បាទពូបាទមើលតើដូចជាទូចណាពួកយើងសម្រាប់មិនទៅអូមិនអីទេអូនសម្រាប់តែម្នាក់ឯងចុះបងសម្រាប់ខាងក្រៅក៏បានដែរចាមេតាបាទនេះបងសម្រាប់មួយខ្ញុំតែម្ដងទៅបងថាកុំអីល្អជាងកុំឲ្យអូនមិនសូវសនុកចិត្តឥឡូវអូនសម្រាប់ចុះបងសម្រាប់ខាងក្រៅក៏បានដែរចាបងសន្យាក្នុងនាមបងគឺជាមនុស្សប្រុសបងមិនប៉ះពាល់អូនជាដាច់ខាតបងសូមធានាណាចាណែអរគុណសូមតោះផងណាដែលឲ្យបងមកលំបាកជាមួយអូនអ្នកណាថាអ្នកណាថាបងលំបាកទៅគឺបងសប្បាយចិត្តទៅវិញទេដែលបាននៅក្បែរអូននិងជួយអូនបែបនេះអូនក៏សប្បាយចិត្តដែរនៅពេលដែលមានមនុស្សល្អដូចជាបងនៅក្បែរអូនបែបនេះបានអូនសម្រាកចុះណាបងទៅសម្រាកខាងក្រៅហើយចាសុបិនល្អណាម៉ែដោះចាអ្នកស្រីមុតិតាស្មានដល់ហើយមិនក៏មិនតន់ចុះពីលើបន្ទប់ទៀតខ្ញុំក៏អត់ដឹងដែរអ្នកស្រីម៉ែដោះមានឃើញនាងទេចាអត់បានឃើញទេអ្នកស្រីម៉ៃចាលោកស្រីម៉ៃមានឃើញមុតិតាទេគឺនេះលើខ្ញុំសួរទេគឺអត់ឃើញទេលោកស្រីយកមិញឃើញនៅក្នុងបន្ទប់ហ្នឹងតាលោកស្រីហើយមិនចេះនេះមនុស្សបាត់ទៅទាំងមូលនៅផ្ទះមិនចេះមិនបានជាមិនដឹងថានាងបាត់ទៅណាអញ្ចឹងម៉ៃមើលមើលតើមើលនៅបន្ទប់មើលឃើញអ្នកនាងអាចអត់ទៅចាលោកស្រីមានរឿងអីហ្នឹងបានជាលោឡាទាំងប្រឹងអញ្ចឹងវីវ៉យវីវ៉យអ្នកនាងក៏បាត់ខ្លួនហើយថាម៉េចមើលមុខយើងបានន័យថាម៉េចនេះលោកធ្វើអីកូនខ្លួនខ្លះហ៎មិនបើសួរយើងអញ្ចឹងតាក់តងអីយើងពេលខ្ញុំមិននៅនេះលោកធ្វើអីកូនខ្លះសួរចង់រករឿងយ៉ាងម៉េចកូនបាត់ទម្លាក់មហោលើយើងយើងធ្វើស្អីកាត់នៅផ្ទះមានតែម៉ែដោះមានតែម៉េចយីថាស្អីសួរគេតា
ថាយើងបានធ្វើស្អីខ្លះឃើញទេកូនបាត់ក៏យើងបារម្ភដែរម៉ែដោះយើងប៉ឹងពលីទៅអីមិនចាំបាច់ទេយើងល្មមអាចដឹងថាគេទៅណាអមិតានោមតារត់មិនខានទេកូនរត់ទៅប្រហែលមកពីលោកលោកធ្វើអីកូនខ្លះហ៎លោកធ្វើអីកូនខ្ញុំប្រាប់ហើយតាហើយយើងមិនបានធ្វើស្អីទេឬមួយក៏ឯងរួមដៃគ្នាឲ្យកូនរត់ទៅអ្នកខ្ញុំមិនបានបរៀនកូនឲ្យធ្វើថប់គេអញ្ចឹងឯណាហើយក៏មិនដែរបរៀនគ្នាឲ្យប្រាស់ចាក់ពីទំនៀមទម្លាប់ប្រពៃនេះខ្មែរឯងព្រោះតែលោកលោកនេះហើយបានជានាងទៅប្រាប់ខ្ញុំមកលោកធ្វើអីនេះណាអេងលោកប្រុសកំប្រុសកំហឹតអមិតាឯងនឹងអញដឹងគ្នាមិនខានបារម្ភអីណាលោកស្រីសួរក្មួយម៉ែដោះមើលមើលថាដល់ណាហើយព្រោះយើងត្រូវការកន្លែងស្ងាត់មួយដើម្បីលាក់ខ្លួននេះរកកន្លែងស្ងាត់ហ៎នេះអូនមានកាអីមែននេះអត់អីទេគាត់តែខ្លាចគេមកតាមតាន់ឃើញហ្នឹងមកខោទៅសិនណាឡូបាទបាទខ្ញុំមេតានេះខ្ញុំក៏មិនដឹងណាតែប្រហែលជាចិត្តដល់ហើយនេះបាទបាទបាទអរគុណណាតោះនេះទេដែលឃើញរស្មីយើងដែរនៅទីកន្លែងនោះជារបស់ពូពូជួយសិនពូអាយស្ដាប់ពូអាយស្ដាប់ចាំចេញមកវិញតាបានខ្លះចេញមកអាចាប់វាមិញអាចាប់ទៀតទៀតនោះយើងខ្លាំងណាស់យើងទៅបាននេះដល់ថ្ងៃយើងផងមានរឿងអីនឹងលោកតាកែម
បានមកដល់ផ្ទះខ្ញុំចឹងទីនេះជាផ្ទះរបស់ខ្ញុំមិនមែនជាការរបស់លោកទេសូមលោកកុំរោលរឿងតាមផ្ទះខ្ញុំអីយាយយ៉ាងម៉េចចង់ងំអយុទ្ធទៅឆាប់ទៅហាមេតាទីមកច្បាយយើងមិនកាចង់ជួបវាបង្រត់កូនស្រីយើងមកຕົកទីនេះមែនទេលោកតកែនិយាយអីណាកូនប្រុសខ្ញុំគេអត់ដឹងអីណាអញ្ចឹងឆាប់ហៅវាចេញមកជួបយើងព្រាមមកឆាប់មកបានតែណាទៅច្បាស់ហើយមែនទេថាកូននឹងឯងនាំកូនបោះយើងរត់លោកថកែកុំតន់កាត់ស្រ្តីអីមេតាហើយនឹងមូតិតាអាចមិននៅជាមួយគ្នាក៏ថាបានដែរអញ្ចឹងវានៅណាទូសាប់តាក់ទងទៅគេទៅកុំទៅចាំមើលច្បាស់ណាស់គឺកូនរបស់នាងនាំកូនរបស់យើងរត់នេះមិញមើលកូនឡើងមិនអាឬមួយចាយកូនឯងកុំទៅសំយ៉ាងមកអញបន្តិចទៅយេទៅវិញទៅតែបាត់មាត់យ៉ាងទៅបញ្ញត្តិគេរត់ទៅចោលបានតែនៅក្នុងវត្តក្បែរប្រជាខ្មោចទៅសំអាក្មេងឆ្លើយនាងឯងរួមដៃជាមួយកូននាងឯងមែនទេនេះលោកនិយាយអីហ្នឹងឆាប់ប្រាប់កាប់ហ្នឹងឆាប់ប្រាប់កុំឲ្យយើងដឹងអសោះណាថាពួកឯងព្រោះដាច់គ្នាមកបើកបាយយើងបានមិនដូច្នោះទេយើងនឹងឲ្យឯងរស់ពិបាកនឹងស្លាប់ទៀតជាពិសេសកូនរបស់អាមេតាច្បាស់ហើយបងយើងបានដឹងការពិតអស់ហើយគេទុកយើងត្រឹមជាកូនកាយខោតែប៉ុណ្ណោះចាប់ពីនេះតទៅខ្ញុំលែងក្រែងចិត្តអាណាទៀតហើយខ្ញុំនឹងធ្វើជាអ្នកមួយក្នុងខ្សែភ្នែកអ្នកទាំងអស់គ្នាជាពិសេសនោះខ្ញុំមិនឲ្យលោកមើលងាយខ្ញុំជាដាច់ខាតពីគុណអឡូលពូខ្ញុំទៅដល់ហើយពេលនេះវាវធម្មសានេះមានរឿងអីកើតឡើងលពូគឺអាមេតាវាយ៉ាងម៉េចវាបាននាំមួយចិត្តរត់បាត់ហើយនេះលពូប្រកាសចិត្តអត់ថាវានាំមួយចិត្តរត់មួយចិត្តបានរើកៅអៅអស់ពីទួយរកក្នុងផ្ទះរកមិនឃើញទេសាមើលតាហេតុអីក៏អូនធ្វើបែបនេះទៅកើតអូនធ្វើនេះពីដូចតែសម្រាប់បងតាំងរស់អញ្ចឹងហេតុអី
មេតាអាមេជ្រែកបេះដូងអញត្រូវតែសុំការជួយចាប់មួយនេះមកវិញឲ្យបានអរចង្រៃគឺតែពួកឯងរត់បែបនេះយើងឲ្យពួកឯងរត់បានតែស្រួលស្រួលទោះជាពួកឯងទៅដល់ជើងមេក៏ដោយយើងនឹងតាមរកពួកឯងឲ្យឃើញម៉ៃដងខ្ញុំមិនជឿថាមកតិតានាងធ្វើរឿងបែបនេះទេច្បាស់ជាមានរឿងអីនៅពីក្រោយខ្នងនាងហើយប្រាប់ខ្ញុំមកម៉ៃដងអ្នកណាធ្វើអីនាងលោកស្រីលោកស្រីកុំយំអីខ្ញុំសុំបងណាអាត្មានឹងមិនដឹងថានាងទៅពិបាកប្របិននៅឯណាទេម៉ែដោះលោកស្រីតែបើសិនជាអ្នកនាងដឹងថាលោកស្រីខូចចិត្តបែបនេះអ្នកនាងក៏ច្បាស់ជាមិនសប្បាយចិត្តទេកូនស្រីរបស់ខ្ញុំតែមួយខ្ញុំស្រឡាញ់សមជីវិតតើឲ្យខ្ញុំសប្បាយចិត្តមិនកើតទៅកូនម្ដាយតើកូនទៅណាហេតុអីក៏កូនដាច់ចិត្តទៅចោលម៉ែស្រីកុំបារម្ភអីអ្នកនាងជាមនុស្សឆ្លាតហើយជាមនុស្សល្អច្បាស់ជាអាចយករួចខ្លួនបានណាអ្នកស្រីអ្នកស្រីកុំបារម្ភអីជាផ្សេងមានអីគឺមានព្រះតាមជួយថែអាសានោះអីគេថាមនុស្សល្អតែតែមានព្រះតាមការពារជានិច្ចហ្នឹងអ្នកនាងជាមនុស្សល្អទោះបីជាគាត់ធ្លាក់ទឹកក៏មានលងដែរចូលភ្លើងក៏មិនឆេះដែរចេញគលេបើមិនចង់នៅជាមួយខ្ញុំអាចនៅតែតូចបានព្រោះតែតូចនៅទំនេរអត់អីទេតែគាត់នឹងខ្ញុំខ្លាចចិត្តប៉ុណ្្នឹងឯងណែនាងតើអាចនៅបានអត់ប៉ុណ្្នឹងផ្ទះតូចឬក៏ធំមិនសូវសំខាន់ទេសំខាន់ឲ្យតែរស់នៅមានក្តីសុខគឺគ្រប់គ្រាន់ហើយហើយជួបបងមេតាអូបើសម្រាប់ខ្ញុំគឺមានបញ្ហានោះទេព្រោះខ្ញុំសុំតែខ្ញុំអរគុណច្រើនណាស់ដែលបានជួយពួកខ្ញុំទាំងពីរចាអ្វីដែលអាចជួយបានខ្ញុំនឹងជួយព្រោះមនុស្សរស់នៅត្រូវមានទឹកចិត្តចំពោះគ្នាត្រូវខំធ្វើល្អឲ្យច្រើនតិចព្រោះស្រាប់ទៅយកអីទៅជាមួយមិនបានទេអរគុណណាខ្ញុំនឹងចាំពាក្យនេះទុកអឺនេះខ្ញុំរំខានសេនាទៀតដឹងអត់អីទេបើមានអីខ្វះខាតអាចប្រាប់ខ្ញុំបានអរគុណច្រើនណាអញ្ចឹងចាំខ្ញុំជូនអ្នកនឹងពីទៅផ្ទះតូចចា៎បាទនាងម៉ៃហើយមិញហ្នឹងនាងឯងល្មោះចង់ប្រាប់លោកស្រីមែនទេគឺម៉ែដងយើងគួរតែប្រាប់លោកស្រីទៅហើយខ្ញុំពិតជាអាណិតគាត់ខ្លាំងហើយនាងម៉ាយហើយយើងនេះក៏អាណិតដែរប៉ុន្តែវាអត់ទាន់ដល់ពេលហ្នឹងណាទ្រាំបន្តិចទៅយើងគង់តែប្រាប់ទេអ
ាមនុស្សស្រីទៅរកគេរាល់ថ្ងៃបាត់នេះខត់ដែរអត់នោះប៉ុន្តែយើងគ្រាន់តែចង់ធ្វើតាមបេះដូងយើងតែគ្មានអីខុសទេចាត់ឈ្មោះស្អីវាណាបើកឡានឈ្មោះស្អីហ៎មានជំងឺប្រសាទប្រសាទ